ប្រកួតបាន78ដងឈ្នះ68ចាញ់8ស្មើ2គាត់ចុងក្រោយបាទគឺឈ្នះបន្ទុកកីឡាករអេរ៉ង់កូនសើបាល់គ្រូតាបាទមានសគ្រីបាទវខាងដល់ប្រាប់ជ័យសែនជ័យខេត្តកំពង់ស្ពឺបាទចំណែកឯបង្គោលខៀវបាទកីឡាករមកពីប្រទេសចិនបាទឆៃវាងឈៀងបាទ22ឆ្នាំបាទបទពិសោធន៍15ដងឈ្នះ10ចាញ់5បាទហេងសេរីបាទមហាសៀមក៏ដាក់មានអត់ចិត្តដំរីរ៉ាមានគាត់តូចតែចិត្តគាត់ធំបាទគីឡូ51ដល់ពេលចឹងមើលទៅបាទទូចទូចបាទខាងចិនក៏បាទកម្ពស់ ចុះ លើ ត្រៀម សេរីថាបាទ ត្រៀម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 ប្រុងព្រៀបប្រកួត Boostrong King of the Ring គុណខ្មែរ បាទទឹកទី1បង្គោលក្រហមហ៊ីនសេរីបង្គោលខៀវមកពីប្រទេសចិនបាទកម្ពស់បែបនេះល្អមែនទេបាទតែគីឡូ51អត់សូវវាដាក់ខ្ពស់ទេបាទកាលតែខ្ពស់គឺចាំរឿងធំហើយយើងគីឡូក៏ឡើងតាមនឹងដែរឆ្វេងស្ដាប់ឆ្វេងរបស់កីឡាករចិនចិនពីយ៉ាងល្អដៃរាប់បីវិញជាប់ពុតចាក់ជង្គង់ឆ្វេងរបស់ហ៊ីនសេរីជង្គង់ស្ដាប់ហើយសេរីក៏ល្អជង្គង់បាទចង់បាត់ចេញបរៀនដែរក៏គាត់បាទមិនដោនេះតាដែរត្រៀមតែជង្គង់ទេស្ដាប់របស់ហ៊ីនសេរីចាក់វិញជង្គង់អមសេរីល្អណាស់ចាក់ឆ្វេងទៀតក្រោមចំទីនេះវិញល្អណាស់ជង្គង់ស្ដាប់របស់ហ៊ីនសេរីទៀតវាចង់ទាញឡើងដោះអត់រួចទេពីតាក៏ចិត្តហើយសេរីកំពុងតែសេរីបាទអេជង្គង់ស្ដាប់សងឡើងក៏ចិត្តជង្គង់ស្ដាប់ដល់ចាក់ទៅពេញជង្គង់ស្ដាប់ទៀតអូ You the corner បាទពេញពេញ One two លោកកញ្ញាកដារត់ទៅវិញតាមចិត្តដែរ four five seven eight បាទនៅតែ ប្រកួតបន្ត បាទចូលចាក់ទៀតចាក់គុំវិញវិញសេរីបាទប្រត់ទីមួយក៏អត់ខ្វល់អូជង្គង់ទេវាយតែជង្គង់ទេលោកគឺគាត់អត់ចាក់ទៀតជង្គង់ស្រាមដល់សេរីទៀតជង្គង់ស្រាមដល់សេរីបាទឡូវខ្លាំងក៏ចិត្តបាត់ចាប់តាមរឹកទៅកែជាប់បាទទៅវិញបាទគិតចំពោះពីជង្គង់របស់សេរីដាក់គិតមិនផុតពីជង្គង់ទៀតហើយបាទលោកកញ្ញាកដាលហេបាទតរអត់មានបាទសកម្មភាពបាទទៅទឹកយើងចង្វាយស្ដាំចូលទៀតហើយចូលស៊ុបពើរបស់សេរីទៀតហើយពីមកទីទៀតជង្គង់ស្ដាំដល់សេរីជង្គង់ស្ដាំសពីឡាក៏ចិនអបជង្គង់ស្ដាំដល់ហេសេរីជង្គង់ស្ដាំទៀតលោកកញ្ញាកដាលបបាយហើយអ្នកជួយវាសេរីបាច់វិញសចាក់គុំពីសេរីជង្គង់ស្ដាំដល់សេរីជង្គង់ស្ដាំមួយទៀតជង្គង់ស្ដាំដល់សេរីជង្គង់ស្ដាំសជង្គង់ស្ដាំដល់សេរីជង្គង់ស្ដាំដល់សេរីទីបបាយចាក់ជង្គង់ស្ដាំទៀតជង្គង់ឆ្វេងលោកកញ្ញាតាមបបាយអត្រីសេរីតែជង្គង់ទេតាមទៀតអាមួយមួយទៅលោឆ្វេងគាត់វិញជង្គង់ឆ្វេងចូលពេញដែរស្ដាំរបស់សេរីពីបាត់ជង្គង់ឆ្វេងរបស់គាត់កែងថែមមួយទៀតតាក៏ចាន់បានទៅបាច់បាក់អោបឲ្យกัน ចប់លើកទី1 and បានចប់ទី1ដែរ round two បាទឡដល់ទឹកទី2គាត់ស្ដាំខាងក្រោមពីកីឡាករចិនបាទឆៃវិញឈៀងគាត់ខាងក្រោមគាត់ស្ដាំមួយទៀតសេរីកំពុងតែរកប្រឡោះដើម្បីចូលលេងជង្គង់គាត់ស្ដាំខាងក្រោមពីកីឡាករចិនគាត់ខាងក្រោមសេរីព្យាយាមដើរចូលលេងឆ្វេងស្ដាំអបកជាប់ទី មានមកជង្គង់ស្ដាំពីហឹមសេរីជង្គង់ឆ្វេងជង្គង់ស្ដាំដល់ហឹមសេរីពេញល្អមែនទែនអាលេងតែជង្គង់ទេក្រហមសេរីទីចាក់ទីចាក់ដល់ពេញទៀតហើយកោគួតចាក់ពេញទៀតហើយអត់អីទេក្រាស់គាត់ចិត្តទៅស៊ូបានទឹកទី2អរគុណដល់ពូស្រងញ៉ាំពូស្រង យូ បាទញ៉ាំ ត្រផាន់ ពូស្រង ប្រគួតបន្ត តិច ផាន់ ពូ យូ ស្រងគឺជួយបង្កើតអភិមហាព្រឹត្តិការណ៍ធំធំនេះឡើងបាទឡាគាត់ចិត្តអធិស្ឋានដែរបាទធំស្រីបាប៉ះភ្នែកបាញ់មិញអត់ដល់ស្វាងទេវាយបានអស់លោកគ្រូព្រោះដាក់អីទេវាយបានបាទធំស្រីអត់ថាអីផងបាទចូលចាក់ជង្គង់បាទនៅមើលច្បាស់ដែរទៅគុំពីហើយពីហ៊ិនស្រីអជង្គង់ស្ដាំមួយទៀតរបស់ហ៊ិនស្រីគូស្ដាំទៅជង្គង់ធ្វើរបស់ហ៊ិនស្រីទៅទៀតហើយចាំទីនេះ 1 ឥឡូវរាប់ទៅទី 3 4 5 6 7 8 រាប់ដល់8 9 10 ឥឡូវគឺកីឡាករចិនមិនអាចស៊ូបានទេបាទរាប់ដល់8បាទអាចជា40ជង្គង់បាទបុកទៅពីទឹកទី1មកបាទហុកស្រីចាក់បាទបាទនេះរូបភាពយឺតៗបាទនេះ បាទសូមអរគុណកីឡាករបង្គោលក្រហមហឹមសេរីសំ ម៉ាលីផ្លាតូជាមានអាយុ19ឆ្នាំកម្ពស់1ម៉ែត្រ63ទម្ងន់54គីឡូក្រាមមានស្រុកកំណើតនៅស្រុកថ្មគោលខេត្តបាត់ដំបងធ្លាប់ប្រកួតបានចំនួន43ដងគ្រូគូប្រកួតដល់បច្ចេកទេសរបស់គេឲ្យសម្រាប់បាត់បត់ឆឹងចំនួន6ដងប្រជុំក្រោយជាមួយនឹងកីឡាករសូនទឹកលទ្ធផលឈ្នះពិន្ទុគ្រូម្នាក់គឺលោកឌុនរដ្ឋាបបិក្លឹប កីឡាករបង្គោលខៀវជុនរឿងសារ៉ូតមានអាយុ21ឆ្នាំកម្ពស់1ម៉ែត្រ65ទម្ងន់54គីឡូក្រាមលោកគំនូដែលចេញទៅរបស់គេចំនួន12ដងប្រជុំក្រោយជាមួយនឹងកីឡាកររិទ្ធីម៉ាឡកាំងលទ្ធផលចាញ់ពិន្ទុតាមស្វែងគំនូតា កីឡាករទាំងពីរស្ដាប់បទវិភាគនៃការប្រកួតប្រដាល់គុណខ្មែរពីលោកអ្នកកណ្ដាលសួងសវណ្ណថា បាទចឹងលោកយ៉ាងកណ្ដាលសឿងសវណ្ណថាជម្រាបជូនបទបញ្ជានៃការប្រកួតបាទដល់កីឡាករទាំងពីររួចរាល់បាទបន្តិចទៀតនឹងបានទស្សនាសម្រាប់ការប្រកួត ជាក្រុមត្រៀមត្រៀមត្រៀមទឹកទី1 គូពិសេសទី2ទឹកទី1ប៊ូស្ត្រងរង្វាន់ច្រើនឆ្ងាញ់ជាងគេបោះជំទររីមួយបាទពីជុនរឿងសារ៉ូតកីឡាករបង្គោលខៀវបាទម៉ាលីក្លាតូចកីឡាករបង្គោលក្រហមយ៉ាលូកចូលម្នាក់ម្ដាយបាទកងជីមរៀមតាឡដៃគឺអែមហើយនេះបាទញាក់មួយបាទញាក់ពីជុនរឿងសារ៉ូត បីទឹកតែប្រសម្រាប់នៅទី2កាប់ស្មោមួយជើងបាទដុតក្រោមមកពីម៉ាលីក្រាតូចលូកចូលមិនដែរបាទពីជុនរឿងត្រត់ទាត់មួយជើងអបាទពីម៉ាលីក្រាតូចបាទអនុមានគាត់ក្នុងមិនចាក់ច្រើនមួយបាទពីជុនរឿងត្រត់លូកវាយឆ្នះរបស់ម៉ាលីក្រាតូចទៅហើយអូយ ឧស1 2 3 4 5 6 7 8 អាយូយ បន្ត ដៃរបស់ម៉ាលីកាតូលឿនមែនទែនបាទចង់ពង្វើបាទជឿនសរ៉ូតនេះចូលចូលឆ្វេងរបស់ជឿនសរ៉ូតចូលដៃវិញសំចូលមកដៃណែនពីម៉ាលីកាតូ 1 2 បាទលោកញ៉ាកដាលកវីដៃហើយបាទថាណូមិនអាចបន្តទៅមុខទៀតទេបាទព្រោះចូលធ្ងន់អូបាទម៉ាលីក្លាតូចនេះដៃល្អមែនទែនដិតដូចពូស្ត្រងបងប្អូនផឹកពូស្ត្រងញ៉ាំពូស្ត្រងគឺមានចំណែកជួយមហាព្រឹត្តិការណ៍បណ្ដាលគុណខ្មែរ អព្រោះថាពូស្រងឲ្យឡានកីឡាករគុណខ្មែរ7គ្រឿងមកហើយបាទផុកពូស្រងឆ្ងាញ់ជាងគេបាទសម្រាប់គូទី2នេះបាទมันអាចដល់ទឹកទី3ទេបាទនេះអត់ទាត់ទៅជើងចូលដៃរបស់ពលជុនរឿនសរោតឡើយនេះ ក្រហមម៉ាលីក្លាតូចទទួលបានជ័យជំនះដោយគ្រឿង បង្គោលក្រហមមច្ឆាមច្ឆានេះប្រែថាត្រីបាននៅក្នុងបបត់សាក់រូបមច្ឆាទៀតបាទឆ្វេងមួយមួយស្រាលស្រាលបាទគីឡូ51បាទមើលទៅគឺប៉ិនគ្នាល្អមែនទែនយ៉ាងកម្ពស់យ៉ាងកាយសម្បទាបោះគោមួយរបស់ប្រាក់កាក់ទាត់បានក្រោមកាច់ដូលពីរិទ្ធមច្ឆាបាទចាំមើលទម្ងន់ស្រាលទាត់ស្ដាំកិច្ចផុតបាទពីប្រាក់កាក់ជួយពីប្រាក់កាក់បាទចូលទាត់ឆ្វេងរបស់រិទ្ធមច្ឆាទាត់ឆ្វេងរបស់មច្ឆាអូលោកជួយស្ដាំរបស់រិទ្ធមច្ឆាឲ្យចូលបាច់ឆ្វេងកាត់ស្ដាំសងមេរបស់ពុទ្ធប្រាក់កាក់អោបជាប់ចាក់គង់ស្ដាំសងគង់ឆ្វេងវិញគង់ស្ដាំត្រង់នេះថែមមួយជង្គង់ទៀតគង់ឆ្វេងពីរិទ្ធមច្ឆាមកគាត់នេះគឺប្រាក់ត្រាវេរបស់រិទ្ធមច្ឆាវេលផុតខាងក្រោមអោបព្រាកជាប់នេះបាទខាងលើជង្គង់របស់ប្រាក់កាក់ចាប់កាច់ព្រួលពីរិទ្ធមច្ឆាហើយត្រឹមតិចតិចទឹកទី1ទឹកវេរបស់រិទ្ធមច្ឆាទឹកស្ដាប់សងពីចូលជួយយ៉ាងតានេះចាក់ធ្វើសងអើចូលទៅពីរិទ្ធមច្ឆាជួយស្ដាប់កប់តិចផុតទឹកស្ដាប់សងពីប្រាក់កាក់ដល់ជួយពីជន់ប្រាក់កាក់ដល់ចូលជួយរបស់រិទ្ធមច្ឆាអូបារមុខប្រច័នបាច់កាត់ល្អមែនតើយ៉ាយ៉ាយ៉ាតាមទៀតតាមទៀតបាច់វិញស្ដាប់ដល់ស្ដាំសងចាំតាមជឿនទីបាទធ្វើឲ្យជន់ប្រាក់កាក់រើសើជួយស្ដាំរបស់រិទ្ធមច្ឆាជង្គង់ជួយរបស់រិទ្ធមច្ឆាជង្គង់ជួយថែមទៀតបាទចូលដៃបាញ់វិញអត់សូវអីបាទជ្រាបតិចតតិចតធ្វើឲ្យប្រាក់កាក់ដកគ្នាតិចបាទរិទ្ធមច្ឆាក៏សម្រុកថាគាត់វិញស្ដាំសងឥឡូវលេងអីវិញហើយចូលបាញ់វិញមួយទៀតវាបែកទៅជាប់វាខជង្គង់ស្ដាំជង្គង់វិញជង្គង់វិញសងអមជង្គង់ស្ដាំរុតដួលនៅវាពីរិទ្ធមច្ឆា ចប់ទឹកទី1បាទប្រិយមិត្តទូជនបាទរូបភាពត្រឡប់មកវិញហើយបាទនេះជាការ ជំរាបទី1 2 បាទเราជាងចូលដល់ទឹកទី2អរគុណដល់ពូស្ត្របាទពូស្ត្រមកតាមមហាព្រឹត្តិការណ៍ធំធំច្រើនបាទដូចជា3ស្ត្រីយកឡានយកម៉ូតូបាទរង្វាន់ផ្សេងៗទៀតបាទកីឡាករគុណខ្មែរវិញបាទគឺបាទពូស្ត្រដាក់ឡាន7គ្រឿងហើយបាទបាទជូនឡានដល់គុណខ្មែរដែលបានប្រកួតតាមបានបាទទឹកទី2បាទរមុខប្រច័នឆ្វេងរបស់ជុនប្រាក់កាក់ចុះស្ដាប់ថែមទៀតបីឆ្វេងទឹកឆ្វេងសងទឹកឆ្វេងរបស់មច្ឆាដាក់បីឆ្វេងរបស់មច្ឆាអត់ព្រាកជាប់ទៅគោស្ដាំគោឆ្វេងទឹកដួលអូយបាទទឹកបាក់តកបាទពលបញ្ចុះទៅដល់លើកញ្ញាកណាធ្វើការព្រមានបាទហាមទឹកបោក ប្រកួតបន្ត បាទចូលក្បាច់តាមបាច់គុណចម្រុះហើយមច្ឆាបាច់ឆ្វេងអត់ចង្កេះជាប់តែម្ដងវាមកចាក់ទៅឆ្វេងទៅរុំដួលអាចចូលទៅមច្ឆាបាច់ឆ្វេងចូលពួងបាច់គុំឆ្វេងរបស់មច្ឆាបាច់ឆ្វេងសងពីប្រាក់កាក់ឆ្វេងស្ដាប់ឆ្វេងរបស់រិទ្ធមច្ឆាទល់ជង្គង់ចាក់ពី3មួយនេះទៀតប្រាក់កាក់លើកខោមកចូលចាក់ជង្គង់ស្ដាំអោព្រាបាទលើជង្គង់កាច់ដួលអើចូលពីជន់ប្រាក់កាក់បោះជង្គង់អោបជាប់ជង្គង់ឆ្វេងទៅរុញដួលវិញបាទពីរិទ្ធមច្ឆាអើចូលមួយមួយទាត់ឆ្វេងរបស់មច្ឆាចាប់ជើងបានកាច់កាក់ក្រោមអត់ដួលទេលោកអញ្ញាបានចាប់ជាប់បាទដួលផុតច្រមុះប្រាក់កាក់ទៅចាក់ឆ្វេងរបស់រិទ្ធមច្ឆា ជាប់រៀបក៏ចាប់ជង្គង់ឆ្វេងរបស់ប្រាក់កាវាយស្ដាំតាមឆ្វេងរបស់ប្រាក់កាឆ្វេងរៀបក៏ចាប់ជង្គង់ឆ្វេងរបស់ប្រាក់កាជង្គង់ស្ដាំមួយទៀតកាច់មួលកាច់គេតែមិនដួលមកមកផុតទៅមកលោកខ្លួនឯងវិញបាទមិនបញ្ញាប្រាក់កាពីយើងសង្កត់ទៅពីលើវិញទីពីឆ្វេងរបស់រត់មិនចោលបាយស្ដាប់ទៅគោស្ដាប់សងពីប្រាក់កាក់ថែមទៅគោស្ដាប់ទៅទៀតអត់បងបងទៅគោស្ដាប់សងអត់ចូលពីប្រាក់កាក់រត់ស្ដាប់បាយឆ្វេងរត់ឆ្វេងរបស់រត់ម្ចាស់ឆ្វេងរបស់ម្ចាស់អោព្រួយព្រួយចាប់ស្ដាប់ ចាប់ទឹកទី2 បាទចាប់ទឹកទី2បាទទឹកទី3ជាទឹកដាច់ប្រត់សម្រាប់គូពិសេសទី1អរគុណដល់ពូស្ត្រងទឹកទ្វេពីជើងរបស់រដ្ឋមច្ឆាទឹកស្ដាំសងបីពេលស្ដាំទឹកទ្វេរបស់មច្ឆាបត់ជង្គង់ស្ដាំរបស់ជនប្រាក់កាក់ជង្គង់ស្ដាំថែមមួយទៀតជង្គង់ទ្វេនេះរបស់ជង្គង់ទ្វេអត់ខាងក្រោមទឹកទ្វេសងអូយទ្វេមួយប្រាំនេះបាទបលអត់ពួនទៅដល់កាអើចូលតិចតិចបាទពីរដ្ឋប្រឆាទាត់ទ្វេយ៉ាប់ក៏បានហើយជង្គង់តាំងចំហបាទពីតាំងចំហខ្សែសង្វៀនបាទជឿនទុំដែរគាត់ស្ដាប់ខាងក្រោមរបស់ជឿនប្រាកាជឿនប្រាកាបែកទ្វេចូលពេញបាទពីរដ្ឋប្រឆាចូលស្ទុះទៅអត់អើបាទជង្គង់ស្ដាំបាទទីទៅបាទទូលអង្គូដែរយាមណាចូលពីទឹកបច្ចាបាទគាត់ធ្វើបាទយកតែចាប់ចាប់ទុកធ្វើសងប្រាកាចូលពីរដ្ឋបច្ចាទៀតគាត់ធ្វើពីរដ្ឋបច្ចាបាច់ធ្វើសងវិញរបស់រដ្ឋបច្ចាគាត់ធ្វើបាច់ធ្វើសងទឹកខាងក្រោមបាច់ធ្វើអត់ធ្វើបាច់ធ្វើអោបអត់ទួយគាត់ធ្វើបាច់ធ្វើតាមទៀតគាត់ធ្វើរបស់បច្ចាបាយធ្វើពីរដ្ឋបច្ឆាគាត់ធ្វើពីរដ្ឋបច្ឆាបាយស្ដាប់សងធ្វើអបក៏ចាប់ទៅគុំជួយរបស់ប្រាក់កាធ្វើកាប់ជុំគុំធ្វើជុំគុំជួយ ចាប់ ជុំគុំ ទឹក ធ្វើ ទី សង 3សូមផ្ដល់ទូនាទីជូនទៅដល់គណៈកម្មការបច្ចេកទេសប្រកាសលទ្ធផលផ្លូវការបាទសូមអរគុណកីឡាករបង្គោលក្រហមរឹតមច្ឆាក្នុងកីឡា